កហឹមកំពុងតែដកបាយអា ខ្លាកហឹមមកពីបាធាយបាទថែមទៅចុះបាធាយនឹងស្រុកខ្ញុំហើយ អូបាទដកបាទហើយនេះ បាទ ដកដកដកយកតែមែនតែនហើយ ដកហើយ បាទ ខ្លាកហឹមបាទ អូយបាទឥឡូវនេះ ស្រីស ស្រីសស្រីសទៅទៅអត់ទេ មកពីស្វែងដែតសារកាកែវអរិយខ្សាត់មកច្រើនណាស់ខ្សែទឹកខ្មៅពាក់ផ្លាកលេខ044ពីជ័យវង្សា អូ លោកចូលសែនជ័ យ យ មកហើយ ទុក ណែ អី មកតរិតកំ មក ែងនេះតាំងអ្នកស្វែងដែតសារកាកែវលោកគ្រូបាទ អូបាទ វិជ័យវង្សាម្ចាស់ផ្ទះឥឡូវមកគៀកគ្នាមកស្រួល កាកែវ បាទ បុនគុណថៃអើយលោកបុនថៃមើលមើល បាទ ខាងស្កាកែវ ឥឡូវមកលេងគ្នាទៅមើលយ៉ាងម៉េចដែរ ព្រះអង្គ បាទ ធឿនព្រះអង្គ បាទព្រះអង្គធឿន កំពុងតែតាមដានដែរ អូយបាទប្រហែលគ្នាល្អណាស់ បាទប្រហែល ណែ គ្នា ក្នុងឬក្រៅណា បាទ សូមមកជូនពរដល់គូទាំងពីរបាទគឺពិសេសគឺវត្តស្វែងដែតសារកាកែវបាទលោកចៅស អេម្ចាស់ផ្ទះអត់ជូនពោហង ម្ចាស់ផ្ទះក៏ជូនពរដែរ ឥឡូវមកណែល្អណាស់ប្រហែលគ្នាល្អណាស់ គ្នាល្អណាស់ បាទរិទ្ធកំផែងជ័យបារមីវត្តស្វែងដែតសែនក្នុងពិជ័យវង្សាតជោសែនជ័យបាទលេងគ្នា អីបាទ ដកហើយដកហើយអើយឥឡូវក្រៅដក ចាំ ក្នុង មើលមើល ក្នុងអើវិជ័យវង្សាខាងក្រៅស្វែងដែតអីអើយអើយអើយមិនអើយអើយអើយ បាទ អូយ អប បាទ អរសាទរបាទជាមួយនឹងគូនេះផងដែរបាទគឺព្រះអង្គវត្តស្វែងដែតបាទគឺសូមពង្រឹងចំហមែនតើព្រះអង្គ បាទសូមរូបភាពតិចបាទសូមរូបភាព បាទចាំមើលរូបភាពយឺតខ្ញុំនឹងបញ្ជាក់ម្ដងទៀតបាទរវាង បាទ ម្ចាស់ផ្ទះនិងវត្តស្វែងដែត បាទលើមើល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 ទាំងអស់គ្នាអូយក្នុង បា បាទ ទ ឥឡូវនេះយើងឃើញហើយណាមកទៅរក ពីរខ្ទង់ កំផែងជ័យបារមីវត្តស្នាយអណ្ដែតឈ្នះតែពីរខ្ទង់ឯង បាទតែពីរខ្ទង់ មកស្កត់មកស្កត់ក្បាលមកអំពីលចា ព្រះអង្គព្រះអង្គវត្តស្វែងដែតតែពីរខ្ទង់ឯងព្រះអង្គតែជើងទី2អើជើងទី ឈ្នះហើយ ពីរបាទ បាទទទួលបាន ក៏ប៉ុន្តែ ជ័យជំនះ ជ័យវង្សារបស់ពុកអស័យនេះអត់អី អូ ទេក៏មិនធម្មតាដែរខុសគ្នាប្រមាណខ្ញុំគិតថាប្រហែលជាមួយសកុងកន្លះទេ បាទ បាទដែលខ្ញុំ ចង់និយាយថា ស្មានណាបាទ មកស្កត់ក្បាលហ្នឹងបាទតិចបន្តួចតិចមែនតើណាបាទតិចហ្នឹងបានន័យថាដោយសារពេលដែលចាក់យោងហ្នឹងងោកមុនណាបាទមកងោកបាទបាទអត់អីទេយើងមានរូបភាពអញ្ចឹងស្រួលបាទច្បាស់ច្បាស់ប៉ុន្តែដូចខ្ញុំបានជម្រាបជូនអញ្ចឹងការមើលឃើញរបស់ខ្ញុំជាជំនាញមើលឃើញផ្ទាល់ភ្នែកមិនមែនជាជំនាញបាទរបស់បាទខាងអឺមន្ត្រីបច្ចេកទេសយើងទេ កុំទៅឲ្យលោកលោកបច្ច័យឲ្យ អត់ទេ បាទឥឡូវយើងបន្តទស្សនាជាបាទសូមអង្គុយចុះបងបងសូមអង្គុយចុះណាប្រយ័ត្នបាក់រោងទៀតហើយអ្នកដែលមានមិនមានភារកិច្ចសូមចេញទៅក្រៅបាទសូមចេញបាក់ស្រុតរោងទៀតលើហើយបាទស្រុតរោងទៀតលើហើយបាទបាទឥឡូវយើងឈានដល់គូឯកបាទគូឯកទៀតណាគូឯកចុងក្រោយនេះប៉ះគ្នាដឹងតែល្អមើលហើយ បាទ បាទ គូគូឯងនេះគឺលោកមេឃុំស្រេងហើយនឹងអុកញ៉ាសៀ បាទ គឺគាត់នៅក្បែរនេះទេបាទខ្ញុំខ្ញុំខ្ញុំមិនបាច់ហៅឈ្មោះទូកទេ បាទឥឡូវយើងបន្តទស្សនាគូទូកបាទ ហើយមើលទូក ស្រីសសុកសែនជ័យមកពីអស័យជ្រុយបាទខ្សែទឹកខាងក្នុងសៀសែនជ័យបារមីដែលជះបាទគឺមកពីព្រែកលីវកងមាសឥឡូវយើងរងចាំមើលតើការប៉ះគ្នារវាងទូកទាំងពីរនេះល្អមើលយ៉ាងណា បាទបន្ទាប់ពីនឹងមកមានគូមួយគូទៀតកាន់តែល្អមើលជាងនឹងទៀតបាទហើយទូកដែលអ៊ំឲ្យបងបងឡើងទៅលើវិញចោះបាទឡើងទៅលើដើម្បីបន្តនៅក្នុងជើងទី2ជាបន្តទៀតបាទឥឡូវចេញមកនៅក្រុមការងារយើង បាទកំពុងតែផ្ដិតយករូបភាពបាទដើម្បីឲ្យច្បាស់លាស់តែម្ដងនៃការអុំប៉ុណ្ណាំងបាទសម្រាប់បាទ ខ្សែ ការអុំ ទឹកក្នុង ជាទី1 ស្ នេះ រីសសុកសែនជ័យដែលជាជើងឯកនៅខាងសីជ្រោយអុំកាលប្រហែលថ្ងៃមុននោះចំណែកឯសៀសែនជ័យបារមីដេជះនេះក៏បានលេងហើយបានហាត់វឹកវើច្បាស់លាស់ណាស់ឯកសណ្ឋានខ្ញុំចាំច្បាស់ណាស់បាទសៀសែនជ័យបារមីដេជះឯកសណ្ឋានពណ៌បៃតងបាទតំណាងឲ្យបរិស្ថាន ចំណែកឯស្រីសសុកសែនជ័យ ឯកសណ្ឋានពណ៌ផ្ទៃមេឃចាំមើលមើលយ៉ាងម៉េចដែរអុកញ៉ានិងលោកមេឃុំស្រេង បាទសូមអង្គុយចុះបាទបាទឥឡូវមកហើយគូឯករបស់យើងសីសខ្សែទឹកក្នុងបាទចំណែកឯបាទសៀសែនជ័យបាទឯកសន្តានដូចគ្នាអត់មានខុសទេ អូដូច ឯ គ្នា កតងដូចគ្នាឥឡូវយើងមើលទាំងអស់គ្នាមកសូមសំលេងខ្លាំងខ្លាំងអូយឥឡូវយើងឃើញមើលពីភ្នែកផ្ទាល់ពីគ្នាទៅដូចដូចខាងក្រៅខាងក្នុងនោះប្រហាក់ប្រហែលគ្នាទេ ខ្ញុំអត់ហ៊ានមើល បាទ ខ្ញុំអត់ហ៊ានមើល បាទ ខ្ញុំ បាទ ខ្ញុំអត់ហ៊ានមើលដោយសារគេបាំង បាទសូមអង្គុយចុះបាទបាទឥឡូវយើងបន្តទស្សនាបាទប្រហាក់ប្រហែលគ្នាល្អណាស់សីសឯកសន្តានបៃតងបាទចំណែកឯសៀសែនជ័យបាទសូមទូកកំឡើងមកទូកបាទសូមទូកបាទបាទបាទឥឡូវឡើងមកហើយអូយសៀសែនជ័យដល់មុខតិចតួចបាទមិនអើយណែអីយ៉ាក្រៅល្អក្រៅល្អមិនអើយស្រីសមិនអើយស្រីសអី ស្រីស ស្រីសស្រីសទៅទៅអត់ទេសៀសែនជ័យបាទឈ្នះនៅក្នុងជើងទី1 ចូលរួមអបអរសាទរជាមួយអុកញ៉ាអុកញ៉ាអឹងសងបាទ បាទ តែស្រីសសឹកសែនជ័យលោកស្រេងក៏កម្អល់តនអស់សង្ឃឹមបាទបញ្ចូលវេទមន្តថែមទៀតបញ្ចូលវេទមន្តទៀតបាទលោកស្រេងបញ្ចូលវេទមន្តទៅឲ្យស្រីស ទស្សនារូបភាពយឺតយឺតវិញម្ដងណែបាទប្រហែលជា5ខ្ទង់បាទ5 6ខ្ទង់ចាញ់សុំម្ដងទៀតបាទសុំម្ដងទៀតឲ្យច្បាស់មើលបាទបាទឥឡូវសុំម្ដងទៀតបាទដើម្បីឲ្យក្រុមការងារយើងមើលឲ្យច្បាស់បាទភាពចាញ់ឈ្នះបាទណែមកហើយណែមើលណែប្រហែលខ្ទង់បាទ5 6 7ខ្ទង់បាទបាទល្អមែនតែនប៉ុន្តែបាទឥឡូវយើងបន្តទស្សនាមកគូទៀតគូឯក មហាខ្លាក្រហមខ្សែទឹកខាងក្នុងបាធាយកំពង់ចាមជាមួយនឹងមហាអន្សាយផ្លោះបាទបាទមកហើយបាទគុណបាទសូមអង្គុយចុះបាទគណៈកម្មការមើលអត់ឃើញទេ បាទខ្លាក្រហមឯកស្ថានពណ៌លឿងខ្សែទឹកខាងក្នុងមហាអន្សាយផ្លោះឯកស្ថានពណ៌ក្រហមរាយប៉ាយបាទអរគុណណាស់បងមីងឡុង ស្រុកប្រធាយ បាទ បាទ ឧបត្ថម្ភខ្ញុំមួយលោកគ្រូម្នាក់50មួយកាហ្វេដាវ បាទ បាទឥឡូវយើងបន្តទស្សនាគូអូយប្រហាក់ប្រហែលគ្នាល្អណាស់ បាទ ការភូមិគងនេះពិតជាជក់ចិត្តដល់អារម្មណ៍បាទជាមួយនឹងចំណោះទូកបាទដែលជាទូកខ្លាំងខ្លាំងបាទឥឡូវលេខគ្នា100ម៉ែត្រចុងក្រោយបាទយ៉ាងម៉េចបាទមហានសាយផ្លោះខ្សែទឹកខាងក្រៅរាយប៉ាយជាមួយនឹងមហាខ្លាក្រហម អីយយខ្លាក្រហមដកហើយអាខ្លាក្រហមកំពុងតែដកបាយអា ខ្លាក្រហមមកពីបាធាយបាទថែមទៅចុះបាធាយនឹងស្រុកខ្ញុំហើយ អូយបាទដកបាទហើយនេះ បាទ ដកដកដកយកតែមែនតែនហើយ ដល់ហើយ បាទ ខ្លាក្រហមបាទ អូយបាទឥឡូវនេះបាទដល់ហើយពាក់កណ្ដាលទូកបាទឥឡូវយើងឃើញហើយភាពចាញ់ឈ្នះបាទដល់ទៅពេលអញ្ចឹងអញ្ចឹងទៅងាយវាអត់អត់